ប្រយោជន៍ក្នុងបច្ចុប្បន្នគឺប្រយោជន៍សម្រាប់ជីវិតដែលញោមញាតពុទ្ធបរិស័ទកំពុងតែរស់នៅសប្តាហ៍នេះឈ្មោះថាបច្ចុប្បន្ន
ហើយព្រះអង្គទូលមានព្រានប្រដៅឲ្យបរិស័ទធ្វើប្រយោជន៍បច្ចុប្បន្នសម្រាប់ជាគ្រឿងទីពឹងរបស់ជីវិតខ្លួននឹងឲ្យបានបរិបូរគ្រប់គ្រាន់ឡើងដើម្បីជីវិតនឹងបានរស់នៅដោយស្រួលក្នុងជាតិជាមនុស្សបានទី2ព្រះអង្គទ្រង់ពន្យល់ប្រយោជន៍ក្នុងបរលោកក្នុងវិលាដែលយើងទាំងអស់គ្នានេះ លះលោកនេះទៅកាន់លោកខាងមុខគឺដល់នៅសេចក្តីស្លាប់គ្រប់គ្នាទាំងអស់នឹងត្រូវទៅកាន់លោកខាងមុខទៀតក៏ព្រះអង្គទ្រង់ពន្យល់ឲ្យស្គាល់ពីប្រយោជន៍ក្នុងបរលោកនោះនឹងជាប្រពៃណីរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គទាំងអស់តែងតែពន្យល់បរិស័ទទី1នោះឲ្យស្គាល់ពីប្រយោជន៍បច្ចុប្បន្នបានទី2ពន្យល់ឲ្យស្គាល់ពីប្រយោជន៍ក្នុងបរលោក តែធ្វើទេសនាថ្ងៃនេះសុំសម្ដែងតែពីប្រយោជន៍បច្ចុប្បន្នទេអត់បានលើពីប្រយោជន៍ក្នុងប្រលោកមកសម្ដែងទេគាត់ដើម្បីពង្រួញពេលវេលាឲ្យខ្លីបន្តិចប្រចាំឆ្នាំក្រោយបានសម្ដែងពីប្រយោជន៍ប្រលោកពោសំខាន់ណាស់ញោមញាតពុទ្ធបរិស័ទញោមញាតពុទ្ធបរិស័ទច្រើន ដែលកាន់ពុទ្ធសាសនាហ្នឹងអត់បានដឹងអំពីអវតូលមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធថាទី1ខាងដើមដំបូងតើព្រះអង្គទូលមានបរិស័ទពន្យល់បរិស័ទឲ្យស្គាល់ពីអ្វីព្រោះតាមពិតទៅទី1គឺព្រះអង្គសម្ដែងឲ្យស្គាល់ពីប្រយោជន៍ក្នុងបច្ចុប្បន្នដែលយើងកំពុងរស់នៅតែញោមញាតអត់បានដឹងទេ តាមពីនិតទៅទិដ្ឋភាពរបស់ញោមញាតគឺយល់តែអំពីប្រយោជន៍បរលោកនិងព្រះនិព្វានញោមញាតខ្លះគិតថាព្រះសម្មាសម្ពុទ្ធព្រះអង្គណែនាំបោយសត្វឲ្យទៅកាន់តឋានសួគ៌និងព្រះនិព្វានទេអត់បានពន្យល់ទូលមានព្រានប្រដៅឲ្យធ្វើប្រយោជន៍ក្នុងជីវិតបច្ចុប្បន្នហ្នឹងឲ្យបានកើតបរិបូរដោយភោគសម្បត្តិហ្នឹងអត់បានដឹងទេ បានអស្ចារ្យនេះអាត្មានឹងលើកយកប្រយោជន៍បច្ចុប្បន្នមកសម្ដែងជូនដល់ញោមញាតពុទ្ធបរិស័ទគ្រប់គ្នាឲ្យយល់ពីប្រយោជន៍បច្ចុប្បន្នទៅតាមពុទ្ធដីកាតាមអវត្តរបស់ព្រះសម្មាសម្ពុទ្ធប្រយោជន៍បច្ចុប្បន្នហ្នឹងឈ្មោះថាទិដ្ឋធម្មិកថប្រយោជន៍គឺឲ្យបរិស័ទធ្វើប្រយោជន៍ក្នុងជីវិតជាមនុស្សដែលរស់នៅជាមនុស្សហ្នឹងឲ្យបាន ចម្រើនបរិបូរដោះដាលកើតឡើងដោយសម្បត្តិទ្រព្យព្រះអង្គយល់ថាមនុស្សលោកបានសេចក្តីសុខដែលរស់នៅក្នុងជីវិតជាមនុស្សនេះគឺអាស្រ័យលើភោគទ្រព្យគឺទ្រព្យសម្បត្តិបើកាលណាញោមញាតបរិស័ទព្រះអង្គមានទ្រព្យសម្បត្តិបរិបូរហុំធេងចម្រើនឡើងហើយជីវិតរបស់ញោមញាតនឹងបានសេចក្តីសុខព្រោះសម្បត្តិទ្រព្យ ព្រោះនឹងជាទី1ហេតុដែលធ្វើឲ្យប្រយោជន៍បច្ចុប្បន្នក្នុងកើតមានបួនយ៉ាងពោលមានលក្ខណៈបួនយ៉ាងទី1ភាសាបាលីថាឧត្ថានសម្បទាទី2អរគសម្បទាទី3សមិជីវតាទី4កល្យាណមិត្តតាជាភាសាបាលីទាំងអស់ បំមិនប្រែបាលីនឹងមកជាខ្មែរទេញោមញាតអត់យល់ទេមិនយល់ថាឧត្ថានសម្បទានឹងមានអត្ថន័យថាម៉េចទេអាស្រ័យនេះតើអាត្មានឹងប្រែពាក្យថាឧត្ថានសម្បទានឹងជូនឲ្យញោមញាតនឹងបានយល់ដឹងហើយនឹងអធិប្បាយបរិយាយក្នុងឧត្ថានសម្បទានោះឲ្យញោមញាតនឹងបានយល់ដែរ ឧត្ថានសម្បទានេះប្រែជាខ្មែរថាឲ្យដល់ព្រមដោយសេចក្តីព្យាយាមព្យាយាមគឺការឧស្សាហ៍មិនខ្ជិលច្រអូសព្រោះមនុស្សទូទៅគ្រប់តែគ្នាអ្នកណាក៏មានសេចក្តីខ្ជិលច្រអូសដែរព្រះអង្គយល់ថាកាលណាបើមនុស្សខ្ជិលច្រអូសគឺមនុស្សអត់ធ្វើកិច្ចការងារអីទេ ជាការធ្វើដែរតែអត់ប្រឹងប្រែងទេធ្វើដោយខ្ជិលគឺធ្វើអត់ល្អក៏ធ្វើច្បោលច្បោលទៅឲ្យតែរួចតែពីដៃផុតតែពីដៃទៅ
ម្លោះឲ្យសេចក្តីព្យាលីនាំឲ្យញោមញាតពុទ្ធបរិស័ទនឹងខាតផលប្រយោជន៍ទាំងអស់ពីសេចក្តីព្យាយាមនឹងមិនមែនសំដៅទៅលើអ្វីមួយតែគឺជាទូទៅឲ្យតែការងារសំបីតែអ្នកសិក្សារៀនសូត្រក៏ត្រូវតែព្យាយាមរៀនសូត្រនឹងកុំដាក់ចោលតស៊ូរៀនសូត្រណាការងារអីក៏ដោយត្រូវតែមានសេចក្តីព្យាយាមនឹងតាំងនៅជានិច្ចទើបកិច្ចការងារបានចម្រើនហេតុតែកាលណាសេចក្តីខ្ជិលកើតឡើងឡើងធ្វើហើយតែញោមញាតសេចក្តីខ្ជិលនឹងណាក៏ត្រូវមានសម្បិតអាត្មាដែលជាធម្មធិកំពុងសំដែងធ្វើក៏ត្រូវមានសេចក្តីខ្ជិលគ្រប់សង្កត់ដូចតែគ្នាប៉ុន្តែដល់សិក្សារៀនសូត្រពុទ្ធសាសនាទៅឃើញថាសេចក្តីខ្ជិលនឹងជាមន្ទិលបោជាអកុសលធម៌មួយមិននាំឲ្យមនុស្សខូចខាតប្រយោជន៍ទាំងអស់ព្រះអង្គទ្រង់សម្ដែងថាពួកមាននោះដែលលះបង់ការងារចោលដោយអានថារេនេះតិចណាស់កដៅណាស់លងាយណាស់ហើយអញ្ចឹងអត់ធ្វើតែមួយថ្ងៃញូរវល់តិចពេកកដៅពេកលងាយពេកទៅអត់ធ្វើមួយថ្ងៃពីរដំណប់ម៉ោងអត់បានធ្វើអីទេអត់បានទទួលផលប្រយោជន៍ឲ្យបន្តែទុយសោះឯព្រះសម្មាសម្ពុទ្ធទូលមានថាឲ្យបរិស័ទកុំបណ្ដែតបណ្ដោយធ្វើឲ្យពេលវេលាវិរស័កទៅទៅទេដល់យើងអត់បានធ្វើការងារអត់បានទទួលផលប្រយោជន៍នឹងបានខាងដើមហ្នឹងត្រង់ទូលមានទៅសុំឲ្យបរិស័ទអស់ឲ្យមានសេចក្តីឧស្សាហ៍ព្យាយាមនៅជានិច្ចក្នុងចិត្តតាំងនៅក្នុងចិត្តហ្នឹងព្រះសេចក្តីព្យាយាមនិងសេចក្តីខ្ជិលច្រអូសនេះជាសត្រូវនឹងគ្នាតែកាលណាសេចក្តីព្យាយាមឧស្សាហ៍កើតឡើងក្នុងចិត្តសេចក្តីខ្ជិលច្រអូសរលត់បាត់ហើយអត់មានទេតែកាលណាសេចក្តីខ្ជិលច្រអូសកើតឡើងអាសេចក្តីព្យាយាមនោះបាត់អាពីរនេះសត្រូវនឹងគ្នាងាប់រស់អត់នៅជាមួយគ្នាបានតែមានមួយអត់មួយមានអីអត់អញមានអញអត់អីតែសម្រាប់ព្រះបរមពុទ្ធវេទទូលមានព្រានបដៅប្រសនាសូមឲ្យយើងកំចាត់សេចក្តីលងងចេញកុំឲ្យអស់កំចាត់សេចក្តីខ្ជិលចេញកុំឲ្យសេចក្តីខ្ជិលនោះវាកើតឡើងត្រូវញ៉ាំងសេចក្តីឧស្សាហ៍ព្យាយាមឲ្យកើតបរិតសេចក្តីឧស្សាហ៍ព្យាយាមកើតឲ្យយើងញ៉ាំងប្រព្រឹត្តកិច្ចការងារបានគ្រប់យ៉ាងទោះបីជាកិច្ចការនោះនឿយហត់យ៉ាងណាក៏តស៊ូដោយសេចក្តីព្យាយាមជាអ្នកប្រឹងប្រែងធ្វើការងារបងនឹងជាបានទី1ហ្នឹងគេថាធ្វើម៉េចឲ្យមានសេចក្តីព្យាយាមហើយយោញាតខ្លះមិនស្គាល់សេចក្តីខ្ជិលហ្នឹងទៀតអត់ស្គាល់សេចក្តីខ្ជិលនេះសេចក្តីខ្ជិលគឺអីដែលធ្វើឲ្យយើងធុញទ្រាន់ធុញថប់ក្នុងចិត្តហ្នឹងមិនចង់ធ្វើកិច្ចការងារចំពោះមុខដែលខ្លួនមានគឺខ្ជិលណាស់តែយោញាតមិនស្គាល់ថាខ្ជិលហ្នឹងទេស្វាគមន៍ទទួលរតិតខ្ជិលហើយតកដែកជាចាដាអឺក៏បណ្ដោយតាមពីទៅសម្រាទៅមិនធ្វើតែជាកាកសម្រានសិនទៅគឺតែបណ្ដោយតាមហ្នឹងបើសិនអញយើងមានស្គាល់ថាសក្តិខ្ជិលនេះជាសត្រូវតាខ្ជិលកើតឡើងអូអានេះសត្រូវមកចាអានេះមិននាំអញឲ្យខូចអន្តរាយកាងារខំប្រឹងប្រែងកម្ចាត់ទៅអានេះតើតែយើងមានសតិមានសតិរលឹកមានបញ្ញានៅយល់ដល់បានកំចាត់បាននឹងទី1ប៉ណ្ណឹងយ៉ាងហោញោមញាតដែលត្រង់ត្រាប់ស្ដាប់ទេសនាអាត្មាសំដែងតែប៉ុណ្្នឹងក៏យល់ហើយសតនិចេះដឹងសិក្សារៀនសូត្របានចេះដឹងហើយទី2អរខសម្បទាអរខសម្បទាដល់ប្រមដោយការថែរក្សាទ្រព្យសម្បត្តិក្នុងទីនេះលោកសំដៅថាឲ្យរសារទ្រព្យសម្បត្តិទ្រព្យប៉ុនដែលរកបានមកនោះចាយវាយប្រើប្រាស់ឲ្យត្រូវទំនោរចាយវាយទៅលើការងារណាដែលមានប្រយោជន៍សម្រាប់ខ្លួនឯងផងសម្រាប់អ្នកដទៃផងកុំឲ្យយកទ្រព្យសម្បត្តិទៅចាយវាយប្រើប្រាស់ក្នុងគ្រឿងអ្វីដែលអត់ប្រយោជន៍ជាពិសេសក្នុងគ្រឿងពាលីបោចាយសបាយទៅទេដាក់អត់មានបានទទួលផលប្រយោជន៍វិញគ្រឿងពាលីនេះតែធ្វើឲ្យបាបទៀត
ដូចជាយកទ្រព្យសម្បត្តិយកប្រាក់យើងទៅទិញបាបយកមកដាក់ខ្លួនណាមកយើងបាបសោះទ្រព្យខ្លួនឯងបានថាឲ្យចាយវាឲ្យមានប្រយោជន៍ដោយសារយើងមានបញ្ញាចាយវាទៅលើកិច្ចការដែលត្រូវចាយវាមិនត្រូវចេះក្រងទ្រព្យសម្បត្តិហ្នឹងមិនឲ្យអន្តរាយទៅដោយប្រការណាមួយដែលវាអត់ប្រយោជន៍អញ្ចឹងអាយខុំក្រមបើជ្រងការខ្ញុំមានកលមិនយល់ខុំក្រមខ្លាំងពេកត្បិតត្បៀតខ្លាំងពេកទៅរឿងមួយអត់ល្អទៀតរឿងកំណាញ់មច្ឆរិយៈសក្តិកំណាញ់ហ្នឹងជាបាបមួយដែរណាបាបមួយដែរជ្រងការអត់ដឹងខុំក្រមខ្លាំងពេកការពៀងហើយទៅសក្តិកំណាញ់បើសក្តិកំណាញ់ជាអកុសលជាបាបមួយក៏ខ្ញុំគិតថាកាលណាមានសក្តិកំណាញ់ហើយអស់មិត្តអស់សម្លាញ់ហើយมันមានមិត្តសម្លាញ់ទេវិញមនុស្សដែលកំណាញ់សំបីតែចាយប្រើប្រាស់សម្រាប់ខ្លួនឯងក៏បានល្អអាមកហូបអាហារក៏មិនហ៊ានទៅចាយទិញដូរមកហូបល្អឆ្ងាញ់ពិសាមកប្រាប់បរិភោគទេក៏ចាយចាយវាតិចតួចត្បិតត្បៀនទៅសំបីរបស់គ្រឿងសម្ភារៈប្រើប្រាស់ក៏មិនហ៊ានទិញរបស់ដែលល្អយថាណាថោកថោកឯតរបស់ថោកមានអីល្អបងអត់ល្អទេអានោះយ៉ាងកំណាញ់ពេកហើយញោមមានប្រយ័ត្នតែត្បិតត្បៀតពេកមកទៅជារឿងកំណាញ់មួយទៀតអើត្រូវហើយព្រះសម្មាសម្ពុទ្ធឲ្យយើងលះបង់មច្ឆរិយៈសេចក្តីកំណាញ់សេចក្តីកំណាញ់ជាមន្ទិលមួយបោជាកុសលមួយអាជាក្អែលមួយជាច្រេះមួយនៅក្នុងចិត្តបើចឹងត្រូវលះបង់ចិត្តអានេះក្នុងការត្បិតត្បៀតណាហើយអរកសម្បទានឹងមានន័យទូលំទូលាយណាស់មិនមែនសំដៅទៅលើតែការថែរក្សាទ្រព្យតែប៉ុន្តែក្នុងទីនេះសំដៅទៅលើទ្រព្យអេតបើនិយាយទៅមានការថែរក្សាអស់តាំងពីទំនៀមទម្លាប់ប្រពៃណីភាសាអក្សរសាស្ត្រវប្បធម៌អូជាតិសាសនារបស់ពលយើងយើងត្រូវថែរក្សាទាំងអស់អរកសម្មទាគឺដល់ព្រមដោយការថែរក្សានឹងមិនប្រហែលមិនធ្វេសទេនឹងទី2អរកសម្បទាទី3សមជីវិតាដល់ព្រមដោយការចិញ្ចឹមជីវិតត្រូវការចិញ្ចឹមជីវិតត្រូវក្នុងមគ្គទាំង8គឺថាសមាជីវៈការចិញ្ចឹមជីវិតប្រពៃយ៉ាងម៉េចថាការចិញ្ចឹមជីវិតរបស់ពលយើងវាអត់ប៉ះពាល់ទៅលើសេចក្តីសុខរបស់អ្នកដទៃយើងចាក់រកទ្រព្យរបស់ស្វាអត់ប៉ះពាល់ទៅលើជីវិតសេចក្តីសុខអ្នកដទៃទេអត់លបរស៊ីខ្លះការងាររបស់យើងណាប៉ះពាល់ទៅលើសេចក្តីសុខរបស់ជនដទៃនឹងបាននឹងគេថាមិច្ឆាជីវៈការចិញ្ចឹមជីវិតខុសតែព្រះអង្គថាឲ្យយើងប្រព្រឹត្តការចិញ្ចឹមជីវិតឲ្យត្រូវគឺសមាជីវៈចិញ្ចឹមជីវិតល្អប្រពៃប្រសើរវាមិនប៉ះពាល់សេចក្តីសុខអ្នកដទៃហើយក្នុងពុទ្ធសាសនានេះព្រះអង្គហាមមនុស្សទាំងអស់ទូលមានថាមិនឲ្យធ្វើចំនួន5យ៉ាងកាមមិច្ឆាជីវៈចំនួនខុស5យ៉ាងអាចចំនួនខុស5យ៉ាងនឹងយើងអ្នកធ្វើយើងអ្នកលោកនោះបានចំណេញបានទ្រព្យកានទ្រព្យកានសម្បត្តិតែវាប៉ះពាល់សេចក្តីសុខដល់ជីវិតជំនាញខ្លួននឹងបានទទួលរងទុក្ខដល់យើងនឹងនឹងឲ្យតែជីវការចិញ្ចឹមជីវិតការធ្វើចំនួនខុស5យ៉ាងចំនួនខុស5យ៉ាងនេះទី1សត្ថវនិជាចំនួនជួញគ្រឿងសត្រាវុធជួយផ្គាក់ជួយលំពេងជួយដាវជួយធ្នូស្នាគ្រឿងសម្លាប់ជាដើមមានកំភ្លើងជាដើមក្របបៃជាដើមធ្វើខ្លួនឯងក្តីទៅទិញគេយកមកលក់ក្តីអានឹងហាមប៉ានឹងប៉ះពាល់ដល់ជីវិតអ្នកដទៃទីខុសទី1ចំនួនខុសទី2សត្វនិជាជួយមនុស្សបញ្ឆោតមនុស្សល្បួងមនុស្សយទៅលុបដូចសត្វទៀតអានេះជាមួយកោអាចជំនួយខំនេះនៅទ្វីបយើងនៅប្រទេសយើងមិនសូវមានទេបើនៅខាងអឺរ៉ុបនៅខាងអឺរ៉ុប
ពីសម័យបុរាណពួកអឺរ៉ុបជាពួកចេះដឹងមានបញ្ញាដោយពួកអាមេរិកជាដើមពួកនេះឆ្លាតមានបញ្ញាទៅចាប់យកពួកអាហ្វ្រិកាពួកអាហ្វ្រិកាពួកសម្បោសម័យខ្មៅរបស់គ្នាលំមបិសាពោទៅចាប់លក់បើទៅចាប់ដឹកកបាល់ទឹកមកតង្វងតង្វងយកមកលក់ធ្វើទៀតសកលគេហ្នឹងណាក៏ធ្វើខ្ញុំកញ្ចេះគេដាច់ខ្លាំងតាមដោយសត្វទៀតគេវាយគេបាត់តាមអត់មានប្រណីនេះនៅខាងអរការជួយមនុស្សតែយើងអត់ស្មានទេយើងមានតែតិចតួចតែពួកអរទៅចាប់ពួកអាហ្វ្រិកាស្បែកខ្មៅយកមកលក់ដូចសត្វទេរាជាអាក្រក់ណាស់ប្រវត្តិក្នុងនេះនៅនេះព្រះសម្មាសម្ពុទ្ធលោកហាមជីទី2នេះមិនអោយជួយមនុស្សទៅយកមនុស្សមកលក់ដោយសត្វទៀតទៅបង្រើទេសកលទេគេវាយកាប់សម្លាប់ចោលអត់មានណាស្លាប់ចោលដោយទេរាជាអរិទ្ធជំនួយខុសទី3មន្តសង្ឃវិនិច្ឆាលោកហាមការចិញ្ចឹមសត្វដល់ធំពេញរੂលហើយស្យសម្លាប់យកសាច់លក់ដូចមន្តាជ្រូកអីជាដើមនឹងលោកហាមឲ្យជំនួយខុសគឺតែអានឹងវាប៉ះពាល់ដល់ជីវិតរបស់គេព្រោះពួកអង្គយល់ថាអាការស្ដាយការស្រឡាញ់ជីវិតមិនមែនតែមនុស្សទេតែសត្វដែលរឆានគឺវាចេះស្ដាយជីវិតខ្លាំងជីវិតដែរកុំថាឡៃដល់សត្វធំសម្បែសត្វតូចបែរស្រមោចក៏វាចេះស្ដាយចេះខ្លាចភ័យនឹងសេចក្តីស្លាប់ដែរញោមញាតមើលស្រមោចទៅរោមស្កឲ្យយើងនៅចាំក៏ក៏ថាយើងគោះតែក៏នៅនេះរត់យើងឃើញវារត់យើងយល់ហើយដែរបញ្ញាថាហ្នឹងមកខ្លាចនប់មិនយ៉ាងអរិយថាប៉ះពាល់សេចក្តីសោកដែលគេបានព្រះអង្គត្រង់ហាមយ៉ាយ៉ាហើយទី4ទី4មជ្ឈវនិជ្ជាជួយស្រាគ្រឿងសរវឹងគ្រឿងញៀនអានឹងយើងនឹងលោកបានប្រាប់ឲ្យចំណេញចំណេញច្រើនជាងគេបងអារបស់ចំណេញច្រើនជាងគេបងគេចូលចិត្តប៉ុន្តែវាប៉ះពាល់ដល់សេចក្តីសុខមនុស្សអាចទិញរបស់យើងយកទៅប្រើខ្ញុំមើលសពថ្ងៃគ្រឿងញៀនអាថ្នាំញៀននេះរដ្ឋាភិបាលគ្រប់ប្រទេសនៅលើពិភពលោកកំពុងតែភ័យព្រោះជាពិសេសគឺប្រជាជាតិកម្ពុជាយើងណារដ្ឋារាជរដ្ឋាភិបាលយើងដែលមានសម្ដេចអគ្គមហាសេនាដែលជួយជាអ្នកជាប្រមុខកំពុងតែកើតកង្វល់ខ្វល់ខ្វាយក្នុងគ្រឿងញៀនណាមកប្រំប្រយ័ត្នឯណោះទៅវិជ្រាបចូលមកពេញស្រុកពេញស្រែពេញប្រទេសនឹងរដ្ឋាភិបាលកំពុងតែខ្វះយ៉ាគ្រឿងញៀននេះខ្លាំងជាងស្រាទៅទៀតខ្លាំងជាងស្រាទៀតទៀតទៅជាទី1ដែលបំផ្លាញជោគវាសនាមនុស្សខ្ញុំមានដឹងហើយមានសត្វថ្ងៃដល់បែបពួកសាសនាសាសតាមអនុវិជ្ជាឡាយវិជ្ជាឡាយក៏មានប្រព្រឹត្តអាគ្រឹងញៀននឹងច្រើនក៏សួងដែលមានសមត្ថកិច្ចពាក់ពិនទៅចាប់អីបានយកមកទូមានពីបតាបាទតែនឹងក៏ញោមញាតពុទ្ធបរិស័ទក៏ប្រយ័ត្នដែរមានកូនមានចៅអីទៅរៀននៅអនុវិជ្ជាឡាយវិជ្ជាឡាយកុំបាហេទ្វីអីតាមដូចនេះមើលបងអានឹងទៅវាលក់មិនទៅឲ្យមិនងាយទេទេណាបងមិនងាយទេបាទគឺនឹងខូចជោគវាសនារបស់មនុស្សនឹងវិសាហៅទៀតកាយទៀតអេតដល់សម្លាប់គេតែពេលដល់អត់ប្រាក់ទៅទិញអាគ្រឿងញៀនមកប្រាក់ដល់សម្លាប់គេលួចប្លន់គេហើយនេះវាបង្កើតជាអាគ្រឿងកាក់ទៅជាឃាតកដល់សម្លាប់គេទៅទៀតណានឹងយ៉ាងវិដីស្រាស្រានេះដើមកំណើតនៅប្រទេសឥណ្ឌាកើតមុនដំបូងនៅលើទឹកដីឥណ្ឌាក្រណស្រានឹងកើតដល់អាត្មាមិនបាននំរឿងយកមកអធិប្បាយហោហេពីការកើតស្រាទៅឲ្យបកអាចពេលវេលានេះគាត់មកប្រាំកន្លះទីបង្ខំឲ្យចប់ហើយក្រណស្រាវាកើតនៅប្រទេសឥណ្ឌាកើតមុនដំបូងគេហៅថាទឹកស្រាទឹករីករាយអន្តរមានឈ្មោះស្រាទេបងដល់គេឲ្យឈ្មោះស្រាគេយកឈ្មោះព្រៀនព្រៃឈ្មោះសរៈដែលទៅឃើញស្រានោះមិនគេនៅក្នុងព្រៃដែលវាកើតធម្មជាតិឲ្យឈ្មោះប
ក៏ឲ្យឈ្មោះថាសុរាទៅឈ្មោះព្រះប្រៃកាលឡើងនឹងឥន្ទ្រីទីនេះអស់ប្រទេសបីប្រទេសនគរពាលឥន្ទ្រីមួយសាវតីមួយសាកែបីនគរមិនអត់ទៅជាដែរឆាក៏ក្នុងពុទ្ធសាសនាលោកនិទានដែរថាអញទាំងស្រីទាំងប្រុសទាំងចាំមិនចឹងថាទៅវាសប្បាយគេហៅទៅទឹករីករាយតែបោះ เพิ่นก็ตึกเรียตะพระตะก็บ่มัดสิได้ตุ้มมีกังวลไอ้ปรุยมนาดักตะก็บ่บัดตะบ่รำเพ้ยสบายตะเล่นธุรกาเทียไอ้กึดตะปิบาสวรรค์งาดูตามพลุตามไตรตําไตรตําปรอกตําจักตําแม่ตําร่ําน้ําปริเจียลูกเอ้ยให้อกรได้สราน้ําเวปําพลายมนุษย์ถือมนุษย์ตะได้จานออกก็ประกาศฉบับตํารับหลังเกียรติวัฒนธรรมนักบ้าน สาบเลือดตัวนิสราพอวินิจฉัยไปเริ่มแก้บ้านว่าในกระทะชูอันนี้จำนวนเครื่องตึกสว่างฤทธิ์ที่ที่ปรามที่ปรามเนาะวิสักเวียนในเจียอันชูนทนำปุ๊บทนำปุ่นสลับนะ อันนี้จำนวนปรัญญาได้เข้าได้ประพฤติจำรังโกโลกธรรมตามเป็นแต่เมนหามแต่พุทธบริษัทได้ห้ามมนุษย์เขาเลือกสกัดโลกมาบ้านนั้นกระทำทำความพลานจูบเวสนาด้วยความพลานที่พบโลกมนุษย์ที่พบโลกเอาตั้งเจเดริชาอันนั้นมีกระทำหน้าดีมากอันนั้นตัวก็ อภิการได้ประพฤติจำนวนเข้าสมาชีเวะบ่ឲ្យធ្វើជិបឲ្យប្រព្រឹត្តចំនួនដែលត្រឹមត្រូវចំនួនណាដែលវាមិនប៉ះពាល់សេចក្តីសុខរបស់មនុស្សទី4ទី4កល្យាណមិត្តតាឲ្យយើងទៅសែនគប់កល្យាណមិត្តកល្យាណមិត្តគឺមិត្តដែលល្អមិត្តដែលប្រសើរមិត្តដែលមានបញ្ញាស្កលហេតុផលអាក្រក់ល្អស្កលអំពើ บาปอำเภอบนก็สร้างได้สบายแล้วการนายยืนตัวแสบปุ๊บมันกัลยาณมิตรกัลยาณมิตรแต่งแต่พระนอนชิมในเช็คดังไอ้ยืนแต่งปรับสิ่งใดละอ่อนแน่นอนไม่โดยยืนทั่วสิ่งใดโดยที่ยืนแสบปุ๊บยืนแสบปุ๊บนกกรรมมนุษย์เมียนดาบิดายืนอันนี้เช็คกัลยาณมิตรถ้าเมียนดาบิดาลงแต่งแต่ปรับที่เรื่องอักขระเรื่องอ่อนหน้าอักขระก็ไม่ยืนอันนี้เช็คกัลยาณมิตร แต่ขอปีเมียนดาเมียนดาโอเมนมิตรดลอนังจรานตีได้บ้านหลวงอ๋อยืมสมัครไว้ตีบุญนะสมัครไว้แสบปุ๊บหนึ่งกัลยาณมิตรเพื่อแสบปุ๊บหนึ่งทมนะแต่แสบปุ๊บไอ้บ้านนั่นอันนี้เชื่อเป็นเจตสัตว์แต่แสบปุ๊บเนี่ยรำชีพใจรำชีพแสบปุ๊บเนี่ยปัสสาวะใจปัสสาวะแสบปุ๊บไม่ใช่ไหมแสบปุ๊บนั่งบันไดไม่เติมจะบันได บ้านตะกาใส่พวกทมนะโดยเรื่องนั้นก็น้องกับปีพุทธศาสนาเมียนโกนเซ่เมียนสัตว์เซ่ที่เมียตัวโป่งเหยื่อโกนเอาไปรกาไปดำรกาแต่เซ่โกนเซ่นี่เราสลาบแต่ว่าเจสู่ปกโกไงน้องเมียนขยับชูซังกระเรียงเราเบาเบาปากลัง อ้อยก้นเซ่เต็มปีเนี่ยก้นเซ่บนมะกูเต็มปีนี่ก็เลี้ยงหมอกจอดหมอกได้แบบใบแค่นี้จอดเซ่โมยเต้าปูเจ้าเรื่องบ้านเต้าเจ็บเซ่โมยก้นเซ่โมยนั่นเต้าตาบอกเรื่องบ้านเต้าตาบอกไอ้เซ่คือน้องสาวนาเปรียบคือตาบอกเนื้อปูเต้าก้นเซ่ไอ้เจ้าลุยเต้าบ้านเจ้าเรื่องบ้านอ้อยเจ๊ ไปที่ลุยนั้นปราเซงเอาตะโลเมื่อมาจับเตียงนั่งมันนั่งเต้าหน้าเต้าอะไรอย่างเงี้ยไอ้ตะเมื่อมาแล้วมาปรับจอดเดินเอามาจับเตียงอัดนั่งเอาไว้ไปเรื่อยมาจับเตียงแล้วปรับทำไอ้เต้นเต้าอะไรอย่างเงี้ยเซงนั่งมาเต้าจีเนี่ยสังเกตการ์ก็จะยกเปิดดอกเมียนมาปรับจอดเอาไปเอาตะลุยเจ็บไปที่จอดไอ้ก้อนเซงพูดได้ตอนนั่งนั่งตะบ่อ ก็เช็ดโซดวันเมตตาจิมรันเมตตาเพลวันนี้ไอ้เจมวยนั่นตาบอดตาบอดน่าตามาเลิกรื่นในมอยจิมเรียงโยมเนี่ยคนประสาทเนี่ยตั้งเครือใส่ปุ๊บก้อนใส่ตั้งแมงมวยเอางวยที่เชียงเจมวยกันเลย
ខុសទៅការសេះគប់មើលទៅជាមួយអាក្រក់មួយឡោះអានឹងបានព្រះសម្មាសម្ពុទ្ធឲ្យយើងនឹងស្វែងស្បាត់បែករូបបរិយាណមិត្តបរិយាណមិត្តទៅផ្ដល់សេចក្ដីសុខប្រាក់ចំណេះចេះនឹងពីយើងទាំងអស់ជួយថែរក្សាការពារយើងទាំងអស់តែបរិយាណមិត្តទី1យើងមានស្រេចហើយលោកឪពុកអ្នកម្ដាយតែខ្ញុំមិនណាតំណងពោលឲ្យធ្វើអត្រាអត្រាទេនេះជាបរិយាណមិត្តអត្តនាមរបស់ព្រះយើងតែប៉ុន្តែកូនកូននិងកូនប្រុសស្រីមិនស្អាតចូលចិត្តនឹងបរិយាណមិត្តទេដល់ពេញត្រង់មិនម៉ាស់អើចេះឆាណាទេតាតាឆ្នាទៅថាចូលចិត្តកូនញ៉ាប្រយ័ត្នខ្លួនឯងស្រើនឹងបរិយាណមិត្តបើឯងណាបងបងបានសេចក្តីទុកទោសហើយណាអត់ចេះអត់នឹងទេព្រោះមិនយកចិត្តទុកដាក់នៅការណែនាំរបស់បរិយាណមិត្តធัวរបស់បរិយាណមិត្តតែទូនេះនឹងហេតុដែលធ្វើឲ្យទ្រព្យសម្បត្តិរបស់ញោមញាទាំងអស់គ្នាកើតសម្បូរឡើងតាមពេចទៅឯដល់លោកជាទេវញាបានប្រព្រឹត្តត្រឹមត្រូវអស់បានជាអ្នកចម្រើនកើតមានឲ្យទ្រព្យដោយសម្បត្តិហុំទេហ្នឹងទៅជានេះណាដែលសារប្រព្រឹត្តធ្វើ4យ៉ាងហើយមានធ្វើ4យ៉ាងតែក្រឹមតែមិនដឹងថាព្រះសម្មាសម្ពុទ្ធបដៅទូមានមុនមកឲ្យមនុស្សធ្វើម៉េចឲ្យកើតប្រយោជន៍បច្ចុប្បន្នអាយុតែបានគឺត្រឹមសម្បត្តិសេចក្តីសោករបស់មនុស្សទាំងអស់គឺតាមពីត្រឹមអានឹងទី1សូមអាយុមានចងចាំឲ្យធួដល់អាត្មាសំដែងនេះខ្ញុំញាតកម្របបានស្ដាប់ណាតាមអាត្មាគិតទៅកម្របបានស្ដាប់សំធម្មកថាដាក់បានសំដែងទៅពីប្រយោជន៍បច្ចុប្បន្នទៅសំដែងប្រាប់តែពីប្រយោជន៍បរៈលោកងាប់ទៅទៅកើតឋានសួគ៌ទេវតាទៅព្រះនិព្វានប្រយោជន៍ទីវាបាត់អប្រយោជន៍ខាងដើមណាឬប្រយោជន៍បច្ចុប្បន្ននឹងជាព្រះអង្គទ្រង់សរតៈនេះជាគ្រឹះជាគ្រឹះបើយើងសង់ផ្ទះគេហៅថាអានគ្រឹះតែមកតែយើងអាចសង់សំណង់បាននឹងវាអត់ត្រេកត្រោតទួតឲ្យធ្វើគ្រឹះប្រយោជន៍បច្ចុប្បន្នឲ្យមកត្រង់ទាំងអស់បានគ្រឹះជីវិតយើងឲ្យបានសុខប្រត្រឹកសម្បត្តិដល់បានយើងមានទ្រព្យសម្បត្តិប្រើប្រាស់គ្រប់គ្រាន់ក្នុងជីវិតយើងហើយយើងបានសេចក្តីរីករាយសប្បាយបានយើងរកផ្លូវទៅកាន់បរិលោកទៀតដូច្នេះកម្មវិធីបុណ្យនឹងជាបុណ្យដែលយើងត្រូវធ្វើទៅកាន់បរិលោកផងសំដៅបានអត់សំដែងទេក៏ឲ្យខូចពេលមកវិញទៀតសំដែងទៅកាត់ស្អីប៉ុណ្ណាណាមកយើងញាតធ្វើញោយសំដែងធ្វើឲ្យយុត្តាជួយចង្កេះចោលចង្កេះណាចាំប៉ុណ្ណឹងចាសម្ដែងពីប្រយោជន៍បច្ចុប្បន្នជូនតើយើងញាតពុទ្ធបរិស័ទដើម្បីយកទៅអនុវត្តឲ្យប្រយោជន៍បច្ចុប្បន្នត្រឹមសម្បត្តិឲ្យចម្រើនរុងរឿងសម្រាប់គ្រឿងទី7ធួទេសនាដែលអាត្មាភាពសម្ដែងក្នុងឱកាសនេះក៏លមមគួរសមតាមកាលតាមវេលាហើយតែមុននឹងចាប់ធួទេសនានេះក៏សូមអព្ភិកុសលផលបុណ្យដែលកើតពីធម្មទានការសម្ដែងធួទេសនាស្ដាប់ធួទេសនានឹងអព្ភិជូនជាពពបការីជនរបស់ញោមញាតពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ក៏ជាពិសេសលោកអ្នកម្ចាស់ដើមបុណ្យនឹងក៏មានពពការីជនអើកជានៅវត្តបោនេះអាចដល់មិត្តភ័ក្តិបាននាំយកអ្នកមានគុណនោះអានិច្ចកម្មទៅមកបញ្ចប់សពអង្គវត្តបោគឺបាសការរិទ្ធលោកនិងបាសការអនុសម្បាក៏ជាម្ដាយមេត្តាបង្កើតនឹងក្មេងមកបញ្ចប់ទុកទៅទីនេះឯងក៏សូមអរគុណព្រះសាលបរបុណ្យជួយដល់បាសការរិទ្ធលោកបាសការខណ្ឌសម្បាលោកឪពុកឲ្យដូចជាតាញាតិមិត្តអរគ្រប់សម្ដាននិងសូមឲ្យលោកអនុមោទនាទទួលលោកព្រះសាលផលបុណ្យដែលកើតអំពីធុរទេសនាក្នុងឱកាសនេះទៅតាមទឹកចិត្តឲ្យលោកព្រះអរិយរាយពេញចិត្តត្រូវការវត្ថុបការៈណាក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកទាំងឡាយនោះបំពេញថ្លៃរលាយទៅជាបការៈអ្វីក៏ទីឡើយនឹងសំជួនពោលោកជំទាវអីស្អំញាតិអស់សូមឲ្យចម្រើនលូតលាស់ដោយបញ្ញាស្ដាប់ប្រយោជន៍ធ្វើប្រយោជន៍បច្ចុប្បន្នមួយយ៉ាងបានសូមជឿយកទៅអនុវត្តដើម្បីឲ្យចម្រើនលូតលាស់ដោយត្រឹមសម្បត្តិឬក៏សម្បត្តិជាគ្រឿងទីពេញក្នុងជីវិតជាមនុស្សបច្ចុប្បន្ននេះនឹងសូមបានប្រកបនូវពុទ្ធពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈជានិច្ចនិរន្តររៀងទៅអរិយសង្ឃេពេញនេះផ
ធម្មទេសនាសមត្តាធម៌ទេសនាដែលអាត្មាភាពសម្ដែងក្នុងឱកាសនេះក៏សន្និមត់ទៅចប់ដោយសង្ខេបទៅប៉ុណ្ណេះឯងអេវ៉ាំ